អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីសោភ័ក្រទេ2ដឹកដៃលោកវងឋានន្តទៅថត Pre-wedding តារាចម្រៀងសំនៀងក្រអួនក្រអៅកញ្ញាសោភ័ក្រទេ2ដែលជាម្ចាស់បទអ្នកណាកែចិត្តបងធ្វើឲ្យទស្សនិកជនស្រឡាញ់កាំងតែម្ដងព្រោះពេលថ្មីថ្មីនេះនាងបានដឹកដៃប្រុសសង្ហាវងឋានន្តទៅថត Pre-wedding ទៅធ្វើឲ្យលេចលឺថាស្រីស្រស់ប្រុសសង្ហាមួយគូនេះត្រៀមដឹកដៃគ្នាចូលរោងការក្នុងពេលឆាប់ៗនេះហើយមហាជនក៏បានសរសើរថាទេពីនិងឋានន្តពិតជាសមគ្នាខ្លាំងណាស់ប៉ុន្តែអ្វីដែលគេភ្ញាក់ផ្អើលនោះត្រង់ថាពួកគេពូកែលាក់បាំងឬស្នេហានេះមែនទៅតែបែកធ្លាយគឺទៅថតរូបសម្រាប់តាំងរោងការតែម្ដងទោះជាយ៉ាងណានៅពេលសួររឿងនេះសុភ័ក្រទេពីបែរជាផ្ដាល់ចម្លើយផ្សេងទៅវិញដោយនាងអះអាងថារូបភាពនោះគ្រាន់តែជាសិល្បៈហើយនាងថតលេងនៅលើ TikTok ទៅវិញតែពីបន្តថារវាងនាងនិងឋានន្តបានស្គាល់គ្នាយូរមកហើយអញ្ចឹងការថតរូបបែបនេះមិនមែនជារឿងចម្លែកនោះទេព្រោះជាមិត្តរួមអាជីពអតីតបេក្ខភាពខែមួយដេនអាយដលរដូវកាលទី3រូបនេះនាពេលខាងមុខនាងនឹងត្រៀមធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលប៉ុន្តែមិនមែនរៀបការជាមួយឋានន្តនោះទេប៉ុន្តែជាការត្រៀមចេញបទចម្រៀងរួមគ្នាដើម្បីឲ្យផ្លែងព្រោះរូបនាងនិងលោកឋានន្តមានការយល់ចិត្តគ្នាច្រើនហេតុនេះទាំងការច្រៀងនិងសម្ដែងប្រកបជាស៊ីចង្វាក់គ្នាល្អជាមិនខានឡើយទោះជាយ៉ាងណានៅពេលដែលសួរថាតើពីមិត្តភ័ក្ដិយល់ចិត្តគ្នាអាចខ្លាយទៅជាគូស្នេហ៍បានឬអត់នោះសោភ័ក្រទេពីថានាពេលខាងមុខគ្មានអ្នកណាអាចដឹងថាមានរឿងអ្វីកើតឡើងនោះទេប៉ុន្តែពេលនេះនាងនិងឋានន្តគ្រាន់តែជាដៃគូយល់ចិត្តនៅក្នុងការងារសិល្បៈប៉ុណ្ណោះចំណែករូបនាងផ្ទាល់នៅក្មេងមិនទាន់ចង់មានស្នេហានៅពេលនេះទេយ៉ាងណាទាំងមជ្ឈដ្ឋានមហាជននិងតារារួមអាជីពបានលើកឡើងថាសោភ័ក្រទេ2និងវងឋានន្តពិតជាស័ក្តិសមគ្នាខ្លាំងណាស់ប្រសិនបើពួកគេខ្លាចជាគូស្នេហ៍នឹងគ្នានាពេលខាងមុខមែនគឺគូស្នេហ៍តារាមួយគូនេះមិនខុសពីប្តីប្រពន្ធយុធិតរដ្ឋាខំពុនណាដែតនិងស៊ូវីសាថមមីឡើយចាស្ងាត់ស្ងាត់បែជាលេចមុខសុភ័ក្រទេ2ជាមួយនឹងលោកវងឋានន្តថត Pre-wedding ពិតជាធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលមែនទែនតែទោះជាយ៉ាងណាសុភ័ក្រទេ2បានប្រកែកថានេះគឺគ្រាន់តែជាការងារសិល្បៈការគិតគូររឿងរៀបការនាងមិនទាន់គិតនោះទេពីព្រោះអីនាងនៅក្មេងណាស់ចាហើយតកតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា